សួស្តីនាងខ្ញុំឈ្មោះ Lucy Adun ជាសាស្ត្រាចារ្យសេដ្ឋកិច្ចក្នុងរដ្ឋ Ohio សហរដ្ឋអាមេរិកខ្ញុំសូមចែករំលែកជាមួយអ្នកទាំងអស់គ្នាអំពីបទពិសោធន៍បូហាត់ Falun Dafa របស់ខ្ញុំក្នុងរយៈពេលជាង10ឆ្នាំមកនេះអត្ថប្រយោជន៍ចម្បងដែលខ្ញុំទទួលបានពីការបូហាត់ Falun Dafa គឺថាវាបានកែលម្អចិត្តចរិតរបស់ខ្ញុំវាជួយឲ្យខ្ញុំយល់កាន់តែច្បាស់អំពីជីវិតពោលគឺតើគោលបំណងនៃជីវិតគឺជាអ្វីខ្ញុំចាប់ផ្ដើមរស់នៅដោយមានសច្ចៈករណាខន្តីនៅក្នុងជីវិតប្រចាំថ្ងៃរបស់ខ្ញុំហើយជីវិតរបស់ខ្ញុំក៏ផ្លាស់ប្រែវាធ្វើឲ្យអ្វីៗទាំងអស់នៅក្នុងគ្រួសាររបស់ខ្ញុំកាន់តែមានសុភមង្គលគ្រួសាររបស់ខ្ញុំនិយាយថាខ្ញុំកាន់តែងាយស្រួលរស់នៅជាមួយខ្ញុំគិតថាសិស្សរបស់ខ្ញុំក៏ទទួលបាននូវអត្ថប្រយោជន៍នេះការងារស្រាវជ្រាវរបស់ខ្ញុំក៏ទទួលបានអត្ថប្រយោជន៍នេះហើយចិត្តរបស់ខ្ញុំកាន់តែមានករណាចំពោះអ្នកនៅជុំវិញខ្ញុំខ្ញុំគិតថាសិស្សរបស់ខ្ញុំកាន់តែមានការតាំងចិត្តលើការរៀនសូត្ររបស់ពួកគេហើយខ្ញុំកាន់តែទទួលបានផលិតភាពការងារច្រើនជាងមុនព្រោះចិត្តរបស់ខ្ញុំកាន់តែមានសន្តិភាព។